ងសីជាងខ្មាំងក្នុងចិត្តសម្រាប់ជីវិតក្នុងមលុកសុខសាន្តអត់ធំជាតិអើយខ្ញុំផ្លិចមិនបានអ្នកជាបងនៅឋានសែនស្រង់ព្រំព្រៃសែនស្រង់ព្រំព្រៃខ្ញុំនឹងលើកស្ទួយជួយនឹងបាន
ធម្មជាតិ
ាន់ដាំអ្នកបានចឹងណៃលើកស្ទួយវិស័យដំឡៃទេសចរទ្វេទៀតកម្ពុជាព្រះរាជាណាចក្រអច្ឆរិយា